បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែយំតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់បាទជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកព័ត៌មានមួយដែលតាក់ទងនឹងបាទសិល្បៈកំសាន្តបាទដែលមានចំណងជើងថាការពិតក្រោយចែកផ្លូវគ្នាផិនសូដាលីសនិងប៉ែនចម្រុងតែងតែជួបមុខគ្នាជាញឹកញាប់តែបាទតែចុចចុចបាទប៉ុន្តែយ៉ាងណានោះបាទសូមប្រិមិត្តតាមដានជាមួយខ្ញុំបាទបាទដូចតទៅបាទឆ្លើយតបទៅនឹងសំណួរដែលសារព័ត៌មានបាទបានសួរទៅកាន់អ្នកមេម៉ាយចាយរៀងផិនសូដាលីសចំពោះរឿងជ្រើសរើសបរិបបែបណាដើម្បីជំនួសអតីតស្វាមីអិតខាន់ស្លាប៉ែនចម្រុងនោះត្រូវបានកូនស្រីលោកអិនសុផិនបានឆ្លើយយ៉ាងខ្លីថានាងពុំទាន់គិតដល់រឿងនេះនៅឡើយទេព្រោះនាងខ្លាចជួបការជឿចាប់និងឈានដល់ការបែកបាក់បរាជ័យដូចស្នេហ៍គ្រាដំបូងទៀតបាទបាទចំពោះសំណួរសួរថាតើក្រោយពេលបញ្ចប់ស្នេហ៍បាទជាមួយអតីតស្វាមីតើសូដាលីសបាទតែងតែបានជួបមុខគ្នាដែរឬទេបាទដែរបាទដាលីសបានឆ្លើយតបយ៉ាងមឹងមាត់ថានាងតែងតែបានជួបបាទនឹងឃើញមុខអតីតស្វាមីជាញឹកញាប់ប៉ុន្តែពុំដែលបានធ្លាប់និយាយគ្នាឡើយបាទហើយការជួបនេះទៀតសោតគឺជួបក្នុងពេលចូលរួមក្នុងកម្មវិធីរបស់អ្នកសិល្បៈរួមគ្នាតែប៉ុណ្ណោះបាទបាទតើបីជាយ៉ាងណាកូនស្រីរបស់លោកអ៊ំអិនសុផិនបាទរូបនេះបាននៅតែប្រកាន់ជំហរបាទមិនទាន់កំណត់ថាបុរសដែលនឹងត្រូវជ្រើសរើសមកធ្វើជាគូអនាគតនោះជាមនុស្សបែបណាបាទព្រោះធ្លាប់មានប្រវត្តិជាចាប់ម្ដងរួចមកហើយយ៉ាងទៀតមកមានញឹកនឹងការងារសិល្បៈផងការងារជំនួសដៃជើងឪពុកក្នុងផលិតកម្មមហាហងផងបាទដូច្នេះមិនទាន់ចង់គិតគូររឿងស្នេហាអ្វីនោះទេបាទសំខាន់ធ្វើបែបណាឲ្យវិស័យការងារសិល្បៈមានភាពរលូនទៅមុខជាមុនសិនបាទបាទគឺគាត់ធ្លាប់ជួបបាទជួបមែនប៉ុន្តែជួបអត់ដែរបាននិយាយគ្នាទេបាទគឺជួបរបៀបអត់ជួបបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយមេត្តាជួយ like share និង subscribe មួយផងបាទដើម្បីទទួលព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាបលា